ដំបីដោះស្រាយវិបត្តិគីមជីកូរ៉េខាងត្បូងក្រុងសាំងសុងក្លៀងផ្ដុកស្បៃដធំចំនួន2ក្រុមហ៊ុនផលិតគីមជីរបស់កូរ៉េខាងត្បូងកំពុងប្រឈមទៅនឹងបញ្ហាដោយកង្វះខាតស្បៃដែលបង្កឡើងដោយការប្រែប្រួលអាកាសធាតុនិងបានធ្វើឲ្យដំឡ័យមានការកើនឡើងខ្លាំងនៅក្នុងឆ្នាំនេះហើយក៏បានធ្វើឲ្យមាននៃការខូចខាតកាន់តែធ្ងន់ធ្ងរដោយសារតែការផ្ដល់នៅដំឡ័យថោក២ដៃគូប្រកួតប្រជែងរបស់ជិន គីមជីគឺជាមុខមហូបដែលមានរសជាតិហិលដែលប្រជាជនកូរ៉េជាច្រើនអ្នកបានបរិភោគជារៀងរាល់ថ្ងៃនិងជាអត្តសញ្ញាណរបស់ជនជាតិកូរ៉េដែលថ្មីៗនេះរដ្ឋាភិបាលក៏បានដាក់ជញ្ងនៅក្រុមហ៊ុន Samsung កន្លែងផ្ទុកស្បីដ៏ធំចំនួន2ផងដែរគ្លាំងទាំងពីរនឹងត្រូវបាន Samsung នៅក្នុងតំបន់ជនបទនៃខេត្តជូសាននិងខេត្តហេណាំដែលមានទំហំផ្ទៃដី9900មេត្រាកា ሬ ដែលស្មើនឹងទីលានបាល់ទាត់ចំនួន3 ពោលវាអាចផ្ទុកស្បៃបាន10000តោននិងប្រតិបត្តិការផលិតគីមជីបាន50តោនក្នុងមួយថ្ងៃការសាងសង់ដែលត្រូវបានគេរំពឹងថានឹងត្រូវបានចំណាយទឹកប្រាក់ចំនួន58000000វ៉ុនឬក៏ស្មើនឹង40លានដុល្លារនឹងត្រូវបានបញ្ចប់នៅក្នុងឆ្នាំ2025 ក្រុមហ៊ុនសាំងសងនេះលេចឡើងក្រោយអ្នកផលិតគីមជីនៅក្នុងស្រុកជួបទៅនឹងការលំបាកនៅក្នុងការទីញស្ពៃឲ្យបានគ្រប់គ្រាន់ហើយគ្រឿងផ្សំក៏មានដំឡែកខ្ពស់នាពេលបច្ចុប្បន្ននៅឆ្នាំនេះដំឡែកស្ពៃបានកានឡើងទ្វេដងក្នុងរយៈពេលតិចជាង3ខែដែលជាផ្នែកមួយនៃការកានឡើងយ៉ាងទលំទលាយនៃអតីតភរណាដល់កម្រិតខ្ពស់បំផុតនៅក្នុងរយៈពេល24ឆ្នាំនៅក្នុងខែកក្តានេះ ជុំវិញបញ្ហានេះលោកអាញ់អ៊ីជីននាយកប្រតិបត្តិនៃក្រុមហ៊ុនផលិតគីមជីឆងងន់អូហ្គានិកបានលើកឡើងថាយើងធ្លាប់ទិញស្បៃនៅក្នុងខែមិថុនាបន្ទាប់មករក្សាវាទុកសម្រាប់ប្រើប្រាស់នៅពេលក្រោយនៅពេលដែលតម្លៃស្បៃកើនឡើងក៏ប៉ុន្តែនៅក្នុងឆ្នាំនេះយើងអត់ស្តុកហើយ លោកបានបន្តថាយើងផលិតផលិត김치15តោនក្នុងមួយថ្ងៃប៉ុន្តែឥឡូវយើងផលិតបានតែ10តោនឬតិចជាងនេះលើពីនោះក្រុមហ៊ុនរបស់លោកត្រូវបានដំឡើងថ្លៃ김치ពី2ភាគ3ឬក៏ស្មើនឹង5000វ៉ុនក្នុង1គីឡូក្រាម usakan kimchi របស់ប្រទេសកូរ៉េខាងត្បូងបានប្រឈមនឹងបញ្ហាមួយរយៈពេលមកហើយហ�ការនាំចូលរបស់ចិនដែលជរីរឿយមានតម្លាយប្រហែល1% 3នៃ김치ផលិតនៅក្នុងស្រុកនិងបានកាត់ឡើងនៅក្នុងរយៈពេល2ទូសវតចុងក្រោយឬក៏ស្មើនឹង40%នៃទីផ្សារក្នុងស្រុកសម្រាប់김치ដែលផលិតដោយពាណិជ្ជកម្ម កាប bon ៊ីឈ្នាំមុនស្ទើរតែពាក់កណ្ដាលនៃក្រុមហ៊ុនផលិតគីមជីប្រមាណ1000កន្លែងនៅប្រទេសកូរ៉េខាងត្បូងបានបិទជាអចិន្ត្រៃយ៍ឬបណ្ដោះអាសន្នឬបដូរទៅផលិតអ្វីផ្សេងទៀតនេះបងយោងទៅតាមការសិក្សាបានបញ្ជាក់ កម្មហ៊ុនផលិតគីមឈីរបស់កូរ៉េសង្ឃឹមថាផែនការរបស់រដ្ឋាភិបាលយ៉ាងហោចណាស់នឹងការពៀអ្នកផលិតនៅក្នុងស្រុកមិនឲ្យរងនូវផលប៉ះពាល់បន្តទៀតគូបញ្ជាក់ថាការប្រែប្រួលអាកាសធាតុនៅក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដែលបាននាំមកនូវសេតនភពខ្ពស់និងមានភ្លៀងធ្លាក់ខ្លាំងបានធ្វើឲ្យដំណាំស្បៃខូចគុណភាពនិងបានកាត់បន្ថយការ produccing